នៅទីបំផុតជនប្រាជ្ញការនៃប្រទេសវេណេស៊ុយអេឡាលោកនីកូឡាស់ម៉ាឌូរ៉ូកាលពីថ្ងៃពុធទី18កញ្ញាអំពាវនាវសូមឲ្យសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំស្ដារទំនាក់ទំនងការទូតជាមួយរបបរបស់លោកឡើងវិញខណៈសេដ្ឋកិច្ចនៃរបបរបស់លោកកំពុងក្រឡាប់ចាក់ដោយសារការដាក់ទណ្ឌកម្មទំហំហុំពាត់ការនាំប្រេងឆៅពីសំណាក់សហរដ្ឋអាមេរិកទីភ្នាក់ងារព័ត៌មាន AFP បានរាយការណ៍ថាលោកម៉ាឌូរ៉ូបានទទូចដូច្នេះបន្ទាប់ពីលោកបានបង្កើតក្រុមប្រឹក្សាជាតិមួយជាមួយគណៈបកមួយចំនួនដែលក្រុមបកប្រឆាំងរបស់លោកវ៉ាន់ហ្គ្វៃដូចោទថាជាក្រុមមនុស្សរបស់លោកម៉ាឌូរ៉ូសហរដ្ឋអាមេរិកនិងវេណេស៊ុយអេឡាបានផ្ដាច់ទំនាក់ទំនងការទូតជាមួយគ្នាបន្ទាប់ពីសហរដ្ឋអាមេរិកបានទទួលស្គាល់លោកវ៉ាន់ហ្គ្វៃដូជាប្រធានាធិបតីស្ដីទីនិងស្របច្បាប់កាលពីថ្ងៃទី23មករាឆ្នាំ2019នេះអនុប្រធានាធិបតីរបស់លោកម៉ាឌូរ៉ូគឺលោកដែលស៊ីរ៉ូទ្រីហ្គេសបានប្រាប់អ្នកសារព័ត៌មានថាលោកម៉ាឌូរ៉ូចង់បើកការចរចាជាមួយសហរដ្ឋអាមេរិកដើម្បីបង្កើតឡើងវិញនូវទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរហើយសម្ដៅឲ្យមានការដោះស្រាយដំណោះស្រាយនយោបាយទៀតផងទោះជាយ៉ាងណាក៏ដោយលោកអនុប្រធានាធិបតីបានរិះគន់សហរដ្ឋអាមេរិកដែលបរាជ័យក្នុងការព្យាយាមបណ្ដេញលោកម៉ាឌូរ៉ូចេញពីតំណែងសហរដ្ឋអាមេរិកបានឈានមុខគេក្នុងចំណោមប្រទេស54ដែលគ្រប់គ្រងលោកវ៉ាន់ហ្វៃដូជាប្រមុខរដ្ឋស្ដីទីប្រទេសវេណេស៊ុយអេឡាដោយចាត់ទុកលោកម៉ាឌូរ៉ូជាមេដឹកនាំមិនស្របច្បាប់និងមិនស្របនឹងឆន្ទៈរបស់ប្រជាជនដោយសារមេដឹកនាំបកសង្គមនិយមវេណេស៊ុយអេឡារូបនេះចូលកាន់តំណែងប្រធានាធិបតីដោយសារកំចាត់បេក្ខជនបកប្រឆាំងមិនឲ្យចូលរួមប្រកួតជាមួយលោកនៅក្នុងការបោះឆ្នោតដ៏ចម្រូងចម្រាសកាលពីខែឧសភាឆ្នាំ2018លោកប្រធានាធិបតីដូណាល់ត្រាំនិយាយថាលោកចង់ឃើញលោកម៉ាឌូរ៉ូចុះចេញពីអំណាចហើយរៀបចំឲ្យមានការបោះឆ្នោតឡើងវិញទើបលោកទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់ប្រជាជនវេណេស៊ុយអេឡាតាមប្រភពដដែលលោកម៉ាឌូរ៉ូចង់បង្កើតឡើងនៅចំណងការទូតជាមួយសហរដ្ឋអាមេរិកគឺមានមូលហេតុតែម្យ៉ាងគត់ពីព្រោះសេដ្ឋកិច្ចនៃរបបនេះកំពុងក្រឡាប់ចាក់ហើយម្យ៉ាងទៀតក្រុងការ៉ាកាស់ដឹងថានៅក្នុងខែតុលាឆ្នាំ2019នេះការដាក់ទណ្ឌកម្មដំណាក់កាលធ្ងន់ធ្ងរមួយលើកទៀតនឹងដាក់ឲ្យចូលជាធរមានពីរដ្ឋការលោកដូណាល់ត្រាំនិងបញ្ជាឲ្យក្រុមហ៊ុនប្រេងដ៏ធំរបស់សហរដ្ឋអាមេរិកគឺក្រុមហ៊ុន Chevron បិទភាគហ៊ុនទាំងស្រុងមិនឲ្យបន្តនាំប្រេងឆៅពីវេណេស៊ុយអេឡាទៅលក់ឲ្យបរទេសឡើយស្របពេលលោកម៉ាឌូរ៉ូចង់ឲ្យសហរដ្ឋអាមេរិកមានទំនាក់ទំនងការទូតជាមួយគ្នាឡើងវិញរបបរបស់លោកក៏បានដោះលែងអ្នកទោសនយោបាយនៃក្រុមលោកវ៉ាន់ហ្គ្វៃដូចំនួន58នាក់គឺកាលពីម្សិលមិញក្នុងនោះមានទាំងអនុប្រធានរដ្ឋសភារបស់លោកវ៉ាន់ហ្គ្វៃដូផងដែរអនុប្រធានរដ្ឋសភាស្តាលីនហ្គនសាឡេសនិយាយថាលោកនៅតែសកម្មក្នុងការបន្តសកម្មភាពនយោបាយឡើងវិញជាមួយនឹងលោកវ៉ាន់ហ្គ្វៃដូខណៈលោកម៉ាឌូរ៉ូបង្កើតក្រុមប្រឹក្សាជាតិជាមួយបកតូចៗសមាជិកសភារបស់បកប្រឆាំងក៏បានតែងតាំងលោកវ៉ាន់ហ្គ្វៃដូប្រធានរដ្ឋសភាប្រចាំឆ្នាំ2020និងជាប្រធានាធិបតីបណ្ដោះអាសន្នទីភ្នាក់ងារព័ត៌មានបារាំង AFP បានឲ្យដឹងថារដ្ឋសភាជាតិនៃប្រទេសវេណេស៊ុយអេឡាបានអនុម័តតែងតាំងមេបកប្រឆាំងលោកវ៉ាន់ហ្គ្វៃដូឲ្យធ្វើជាប្រធានាធិបតីបណ្ដោះអាសន្នគឺភ្លាមៗបន្ទាប់ពីលោកម៉ាឌូរ៉ូទទួលបានការព្រមព្រៀងជាមួយបកតូចៗបង្កើតយន្តការបង្រួបបង្រួមជាតិនេះឡើងទីភ្នាក់ងារព័ត៌មាន AFP បានឲ្យដឹងទៀតថាលោកវ៉ាន់ហ្គ្វៃដូជាប្រធានាធិបតីបណ្ដោះអាសន្នចាប់ពីពេលនេះតទៅរហូតដល់មានការបោះឆ្នោតជាថ្មីត្រូវបានរៀបចំឡើង
្រទេសវេណេស៊ុយអេឡាបានធ្លាក់ក្នុងវិបត្តិនយោបាយដ៏តានតឹងក្នុងមកដល់សប្តាហ៍គឺបន្ទាប់ពីមេបកប្រឆាំងវ៉ាន់ហ្វៃដូដែលជាអ្នកគ្រប់គ្រងសម្លេងនៅរដ្ឋសភាបានប្រកាសខ្លួនជាប្រធានាធិបតីស្ដីទីហើយទទួលបានការគាំទ្រពីសហរដ្ឋអាមេរិកជាខ្លាំងតាំងពីខែមីនាឆ្នាំ2019នេះប៉ុន្តែប្រធានាធិបតីម៉ាឌូរ៉ូចាត់ទុកលោកវ៉ាន់ហ្វៃដូជាជនក្បត់ជាតិនឹងជាអាយ៉ងរបស់សហរដ្ឋអាមេរិកដែលកំពុងអនុវត្តយុទ្ធសាស្ត្រផ្ដួលរំលំលោកពីអំណាចទោះជាយ៉ាងណាក៏ដោយលោកម៉ាឌូរ៉ូនៅមានប្រទេសច្រើនទៀតគ្រប់គ្រងដូចជារុស្ស៊ីចិនទួរគីគុយបាអ៊ីរ៉ង់កូរ៉េខាងជើងជាដើមប៉ុន្តែប្រទេសទាំងនេះសុទ្ធសឹងតែជាមានមេដឹកនាំបដិការ